ស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយយើងកែតម្លៃទៅដល់ហើយបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគុណដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអរគុណអ្នកទាំងអស់គ្នាបាទនេះកូនមន់ជុលអ្នកទាំងអស់គ្នាកូនមន់ជុលក៏ប៉ុន្តែខ្ញុំអត់ដឹងថាបាវាអីវាបានមកពីណាទេតែខនខ្ញុំដឹងថាកូនមន់នេះកូនមន់ជុលអ្នកទាំងអស់គ្នាហ្នឹងហើយហើយកូនមន់នេះក៏កាត់ព្រៃដែរក៏ប៉ុន្តែវាកូនមន់ជុលដោយរបៀបថាវាអាវាដូចរបៀបថាវាដល់ពឹសអញ្ចឹងណាអ្នកនរគ្នាឲ្យគឺស្លូតមែនតើស្លូតជាងអាផ្លកជាសអនោះបើផ្លកជាសអនោះអត់ឲ្យចាំលេងអត់ឲ្យអីដូចថាយើងធ្វើណាយធ្វើអីទៅវាអត់នេះវាអត់មកជិតយើងអញ្ចឹងពេលអានេះខ្ញុំទំលេងវាហើយនឹងហត់ហើយចឹកណាយមែនតើអ្នកនរគ្នាឲ្យបើសិនជាគេធំធំជាងវាអីបើសិនវាអត់ហ៊ាននេះក៏តែអត់ថាបើយើងចាប់វាចាប់វាទៅដាក់ធំហ្នឹងណាហើយយើងចាប់អត់ធំដែរគឺវាចាក់គេហ្មងកូនមន់ពូចអេថ្ងៃនេះអូខេខ្ញុំបាន2ក៏តែមួយទៀតវាទំទូចអានេះនៅទូចយ៉ាងណែដូចតែគ្នាដែរក៏តែជាមួយអាមួយនោះមិនដឹងថាវាមិនឥឡូវយើងទៅមើលអាទូចជាមួយគ្នាណារ៉ាទូចអត់ប្រហែលដែរណាទូចនៅក្រោយអាខាងមុខខ្លួនតាមប៉ាប៉ងនេះនេះដេកនេះដល់គ្នាដេកនេះនេះមួយដេកនៅខាងនេះមិនមកលេងវាប៉ាប៉ងអមនៅពឹងហ្នឹងតែឡាក់ជាអត់សននេះអង្គនេះបានឡាក់ជាសននៅក្នុងជាការគេអូតែទីចាងាវឯអ្នកនរគ្នាចិត្តចាងាវឯហើយតែមកប៉ុណ្្នឹងទេទៅមកកន្លះគីឡូអត់ទៅមកកន្លះគីឡូហ្នឹងហើយបោកញុំយកវាមកយកមកប៉ុណ្្នេះប៉ុណ្្នអាពួកហ្នឹងប៉ុណ្្នពួកទៅទូញហ្នឹងប៉ុណ្្នអាសនោះញុំយកមកហើយអាពួកអាសសហ្នឹងទៅញាស់ហើយទៅញាស់បានមហាជាមួយអាទិត្យអីហ្នឹងឥឡូវប៉ុណ្ណានៅអស់នេះឥឡូវនេះធំហើយហើយបាទយកមកថ្ងៃថ្ងៃមួយគ្នាតាប្រដាយកមកមួយថ្ងៃមួយអាពួកមួយអាប្រៃមួយអាកាត់ប្រៃតាខនអាប្រៃវាដល់នឹងទេអាប្រៃវាទៅនឹងជាការស្វាយគ្នាហើយហើយអាឡូវយកមកថ្ងៃជាមួយគ្នាហើយយកមកមុនដំបូងចឹកគេណាអាមួយនេះអាមួយដែលធំនេះចឹកគេចឹកអាពួកទូទូនេះណាហើយដល់ពេលអាទីកាទីទីអីជាមួយគ្នាទៅលែងចឹកលើគេដែរនេះនេះនេះនៅក្នុងនេះខ្ញុំចង់និយាយថាវាមួយនេះកាត់ដែរមួយនេះគេគេអមរងយ៉ាងដែរនេះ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 គេគេឃើញនេះគឺកាត់ពីខាងវាលពឹសអញ្ចឹងបកពេលនៅពីទូចគឺវាលពឹសដូចគ្នាលពឹសអញ្ចឹងដូចគ្នាបកាចាក់គេចុយអញ្ចឹងឥឡូវនេះធំអីធំមើលនេះថតទៅដាក់ផងមួយហើយថ្ងៃនេះបងគ្នាអញ្ចឹងគឺវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងឯងហើយមន់នៅកន្លែងយើងឈឺភ្នែកអស់នេះបងគ្នានេះកូនម៉ាឡេកូនម៉ាឡេឈឺភ្នែកអាយក៏ខ្មៅនេះហើយអមួយនោះក៏ឈឺភ្នែកដែរមួយដេកនេះនេះមួយដេកមួយដេកក្រោមធំហ្នឹងក៏ឈឺភ្នែកដែរកូនម៉ាឡេនេះវាអត់ទាន់ឈឺអញ្ចឹងអមួយនេះកាត់ចូលគឺអេមខប់សេរីហើយចាំមើលអា
ខ្ញុំជាមួយខ្ញុំលក់សត្វលក់អីដែរអ្នកនរគ្នាខ្ញុំលក់មួយខ្ញុំតាំងចិត្តថាខ្ញុំធ្វើអាខោន Facebook លក់មួយខ្ញុំអត់យល់ខ្លួនឯងដែរនេះហើយចាំមើលខ្ញុំធ្វើទងធ្វើអីសិនហើយបើខ្ញុំធ្វើទងខ្ញុំធ្វើអីសិនចាំបានខ្ញុំបានឡាយមួយលក់ឡាយអីចឹងណាព្រោះឯងមួយមិនចេះតែឡាយឡាយហើយមួយក៏ទៅតែជាងទៅទិញមេបាពីកន្លែងគេទិញផែជាមានមួយមួយមើលមួយនឹងដងមួយអឺមួយខ្មៅសុតហ៎អាមួយសាច់វាខ្មៅហ៎អាមួយខ្មៅព្រិចគេហៅមួយនេះគេមួយនឹងហើយអឺមួយសឡៃមួយម៉ាឡេមួយប្រៃអីហ្នឹងអ្នកនរគ្នាហើយមានមួយច្រើនចាំមើលសិនចាំមើលកម្រងការចង់ធ្វើអញ្ចឹងហើយអ្នកនរគ្នាអឺចាំមើលស្អែកខ្ញុំមកទៅធ្វើការខ្ញុំទៅដាក់មួយប្រៃស្អែកចឹងមែនស្អែកនេះព្រោះអីខ្ញុំបានផុសវីដេអូបែរជាស្អែកព្រោះស្អែកថ្ងៃថ្ងៃគេថ្ងៃហ្នឹងថ្ងៃហ្នឹងថ្ងៃគេទីហ្នឹងថ្ងៃទី19ថ្ងៃទី20ថ្ងៃទី20បានផុសវីដេអូហ្នឹងហើយស្អែកថ្ងៃទី20ហ្នឹងគឺខ្ញុំទៅដាក់មុនប្រៃពេលព្រឹកចាំមើលខ្ញុំទៅដាក់ហ្នឹងចាំមើលអញ្ចឹងហ្នឹងអញ្ចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងហើយខ្ញុំជួបគ្នានៅវីដេអូក្រោយបាយបាយ